តើសន្ធិសញ្ញាកាត់បន្ថយសភាវុធនុយក្លេអ៊ែរ New Start ចែងពីអ្វីខ្លះកាលពីថ្ងៃច័ន្ទ8សីហានៅក្នុងបរិបទសង្គ្រាមអ៊ុយក្រែននិងទនកម្មអំពីសំណាក់លោកខាងលិចរុស្ស៊ីបានប្រកាសផ្អាកមិនឲ្យអាមេរិកចូលទៅត្រួតពិនិត្យសភាវុធនុយក្លេអ៊ែរដែលជាការប្រតិបត្តិការត្រួតពិនិត្យសភាវុធនុយក្លេអ៊ែររួមគ្នាដោយដែលមានចែងនៅក្នុងសន្ធិសញ្ញាកាត់បន្ថយអាវុធនុយក្លេអ៊ែរដែលគេហៅជាភាសាអង់គ្លេសថា New Startតើសន្ធិសញ្ញា New Start នេះគឺជាអ្វីហើយមានចែងអំពីអ្វីខ្លះ Start គឺមកពីពាក្យពេញជាភាសាអង់គ្លេសថា Thesis and Resolution Treaty ដែលយើងអាចបកប្រែជាភាសាខ្មែរថាសន្ធិសញ្ញាកាត់បន្ថយសភាវុធយុទ្ធសាស្ត្រក៏ប៉ុន្តែនៅក្នុងភាសាបច្ចេកទេសសភាវុធពាក្យថា Strategy នេះគឺតែងតែសំដៅទៅលើសភាវុធនុយក្លេអ៊ែររយៈចម្ងាយឆ្ងាយដូច្នេះសន្ធិសញ្ញា Start គឺជាសន្ធិសញ្ញាកាត់បន្ថយសភាវុធនុយក្លេអ៊ែររយៈចម្ងាយឆ្ងាយសន្ធិសញ្ញានេះត្រូវបានចុះជាលក្ខណៈទ្វេភាគីរវាងអាមេរិកនិងរុស្ស៊ីសន្ធិសញ្ញា START នេះត្រូវបានចុះហត្ថលេខាជាលើកដំបូងកាលពីឆ្នាំ1991រវាងលោកជូចប៊ូសនិងលោកហ្គោបាឆូវហើយក្រោយពីសន្ធិសញ្ញា START 1ផុតកំណត់ទើបសន្ធិសញ្ញាថ្មីដែលគេហៅថា New START ត្រូវបានចុះនៅឆ្នាំ2010រវាងលោកអូបាម៉ានិងលោកមេតវេដែលក្រោយពីចុះហត្ថលេខានឹងការផ្ដល់សេចក្ដីបានដោយភាគីទាំងពីរសន្ធិសញ្ញា New START បានចាប់ផ្ដើមចូលជាធរមាននៅឆ្នាំ2011សម្រាប់រយៈពេល10ឆ្នាំដោយត្រូវផុតកំណត់នៅឆ្នាំ2021ក៏ប៉ុន្តែត្រូវបានពញ្ញាសុពលភាពរយៈពេល5ឆ្នាំបន្ថែមរហូតដល់ឆ្នាំ2026ខាងមុខចំណុចគន្លឹះនៃសន្ធិសញ្ញា New Start នេះគឺការចែងដាក់កម្រិតឲ្យភាគីនីមួយៗទាំងរុស្ស៊ីនិងអាមេរិកអាចដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែររយៈចម្ងាយឆ្ងាយបានយ៉ាងច្រើនបំផុតត្រឹម1500គ្រាប់ប៉ុណ្ណោះសម្រាប់ប្រទេសនីមួយៗគូក៏សម្គាល់ថាក្បាលគ្រាប់នុយក្លេអ៊ែរដែលពង្រាយដែលគេកម្រិតចំនួននៅក្នុងសន្ធិសញ្ញា New Start នេះគឺសំដៅទៅលើក្បាលគ្រាប់ដែលបំពាក់នៅលើមីស៊ីលប៉ាឡីស្ទិកអន្តរទ្វីបទោះបីជាមីស៊ីលដែលបាញ់ចេញពីដីឬមីស៊ីលបាញ់ចេញពីនាវាមួយទឹកនិងក្បាលគ្រាប់ដែលរក្សាទុកនៅមូលដ្ឋានយន្តហោះទម្លាក់គ្រាប់បែកនុយក្លេអ៊ែរក៏ប៉ុន្តែมันរាប់បញ្ចូលក្បាលគ្រាប់នុយក្លេអ៊ែរដែលរក្សាទុកនៅក្នុងឃ្លាំងដែលជាស្តុកបម្រុងចំនួនក្បាលគ្រាប់នុយក្លេអ៊ែរដែលដាក់ពង្រាយហើយដែលត្រូវរាប់បញ្ចូលនៅក្នុងចំនួនអតិបរមា1550គ្រាប់នៅក្នុងសន្ធិសញ្ញា New Start នេះទៀតសោតក៏មានរបៀបរាប់ផ្សេងផ្សេងគ្នាផងដែរអាស្រ័យថាតើក្បាលគ្រាប់នុយក្លេអ៊ែរនេះត្រូវដាក់ពង្រាយលើមីស៊ីលប៉ាឡីស្ទិកអន្តរទ្វីបឬនៅលើយន្តហោះទម្លាក់គ្រាប់បែកក្នុងករណីមីស៊ីលប៉ាឡីស្ទិកអន្តរទ្វីបទោះជាមីស៊ីលដែលបាញ់ចេញពីដីឬមីស៊ីលបាញ់ចេញពីនាវាមួយទឹកដែលមីស៊ីលមួយដើមមួយដើមអាចបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរបានច្រើនគ្រាប់គេត្រូវរាប់ចំនួនក្បាលគ្រាប់នុយក្លេអ៊ែរនីមួយៗដែលបំពាក់លើមីស៊ីលផ្ទុយទៅវិញក្នុងករណីយន្តហោះទម្លាក់គ្រាប់បែកនុយក្លេអ៊ែរទោះបីជាយន្តហោះមួយគ្រឿងអាចផ្ទុកក្បាលគ្រាប់នុយក្លេអ៊ែរបានច្រើនគ្រាប់ក៏ប៉ុន្តែគេត្រូវរាប់ចំនួនយន្តហោះពោលគឺគេកំណត់ថាយន្តហោះទម្លាក់គ្រាប់បែកនុយក្លេអ៊ែរមួយគ្រឿងគឺស្មើនឹងគ្រាប់បែកនុយក្លេអ៊ែររយៈចម្ងាយឆ្ងាយមួយគ្រាប់ក្រៅពីចំនួនក្បាលគ្រាប់នុយក្លេអ៊ែរសន្ធិសញ្ញា New Start ក៏បានចែងកំណត់ផងដែរអំពីចំនួនមីស៊ីលនិងយន្តហោះទម្លាក់គ្រាប់បែកនុយក្លេអ៊ែរដោយភាគីម្ខាងម្ខាងអាចមានយ៉ាងច្រើនបំផុតត្រឹម800តែប៉ុណ្ណោះដោយបូកសរុបបញ្ចូលគ្នាទាំងមីស៊ីលប៉ាឡីស្ទិកអន្តរទ្វីបនិងយន្តហោះទម្លាក់គ្រាប់បែកនុយក្លេអ៊ែរយោងតាមសន្ធិសញ្ញា New Start នេះរុស្ស៊ីនិងអាមេរិកត្រូវកាត់បន្ថយចំនួនក្បាលគ្រាប់នុយក្លេអ៊ែរព្រមទាំងចំនួនមីស៊ីលនិងយន្តហោះទម្លាក់គ្រាប់បែកនុយក្លេអ៊ែរឲ្យមកនៅក្នុងដែនកំណត់នៅយ៉ាងយូរបំផុតរយៈពេល7ឆ្នាំក្រោយសន្ធិសញ្ញាចូលជាធរមានពលគឺនៅត្រឹមឆ្នាំ2018កន្លងទៅ Don't wanna sleep in cuz I got something to prove I gotta take what I hate and finally make a move I think of you and all the shit you don't do well I'm a